Hello, សួស្តីអ្នកនរគ្នាបាទជុំវល់ត្រឡប់ជុំនាមដល់ទីជាមួយនឹងរឿងគំនុំទេវតាថាសូនុភី336បន្តទៀតអញ្ចឹងថ្ងៃនេះគឺខ្ញុំសូមធ្វើការផងនៅមួយភាគសិនអញ្ចឹងខ្ញុំនៅតែបញ្ជាក់ដដែលនោះទេលុះត្រាតែខ្ញុំមានពេលហើយណាមួយគឺខ្ញុំបដោតទៅលើ Channel មួយទៀតដែលវារីកជាង Channel នេះអញ្ចឹងបាទហើយរឿងនេះក៏នៅសល់តែដូចជាពីរភាគទៀតគឺចប់ហើយអ្នកនរគ្នាបាទទីទៀតអត់អីមើលហើយយើងខ្ញុំផងមួយសិនលុះត្រាតែខ្ញុំមានពេលទើបខ្ញុំធ្វើថែមមួយភាគទៀតកុំឲ្យអ្នកនរនេះហើយចាំមើលខ្ញុំខាតពេលហ្នឹងបាទកុំមកខាតពេលយូរយើងទៅទេសនានៅសៃទំពេញទាំងអស់គ្នាតែម្ដងទៅតែពេលនេះដែរក៏ទីមច្បងទៅពីក៏បានសួរទៅកាន់មេបាក់តូចទៀតថានៅក្នុងកលៈទេសៈបែបនេះតើពួកយើងគួរតែធ្វើយ៉ាងម៉េចទៅមើលទៅឋានចានវិញមិនទាន់ឆ្លើយតបភ្លាមៗនេះទេក៏កំពុងដើរចូលដើរឡើងឋានចានក៏គិតក្នុងចិត្តទៀតថាឥឡូវនេះដែរវិជ្ជាគុណរបស់គាត់ហ្នឹងគឺឈានទៅដល់វិជ្ជាគុណដែនដីព្រលឹងទេវតាដំណាក់កាល perfection គឺជាដំណាក់កាលទី10ម៉ែខ្ពស់ខ្លាំងមែនទែនហើយខ្ញុំមិនដឹងថាវិជ្ជាគុណដែលខ្ពស់ជាងlevel លឹងទេវតាគឺ level អ្វីនោះឡើយមើលទៅប្រហែលជាអ្នកដែលខ្ពស់ជាងវិជ្ជាគុណឋានចានអាចជាបព្វបរោះនៃបព្វផ្សេងមួយទៀតហើយចំណែករាងកាយទេវតាហុងមឹងរបស់គាត់វិញគឺឈានទៅដល់ level 7ម៉ែកបសរីលើកនេះដឹងទៅវាយគ្នាញាក់សាច់បងឋានចានសម្រាប់ចៅទាំងអស់ហើយចំពោះធម្មពលព្រលឹងរបស់គាត់វិញគឺឈានទៅដល់វិជ្ជាគុណព្រលឹងទេវតាដំណាក់កាលទី7ទៀតម៉ែសិទ្ធិកបលើកនេះតែទោះបីជាដំណាក់កាលទី7ពិតមែនក៏ប៉ុន្តែកម្លាំងរបស់គាត់គឺអាចយកឈ្នះអ្នកដែលឈានទៅដល់ level 8អញ្ចឹងលើសគាត់ដល់ទៅមួយកម្រិតឯណោះចំណែកស្វាចាររបស់គាត់នឹងដែលមានមុខមាត់ដូចជាសុនុខុងដែលវិជ្ជាគុណរបស់វាពេលនេះគឺឈានទៅដល់ level 8ម៉ែខ្លាំងខ្លាំងមែនទែនហើយអាចយកឈ្នះអ្នកដែលឈានទៅដល់វិជ្ជាគុណព្រលឹងទេវតាដំណាក់កាលទី9ទៀតអញ្ចឹងមានន័យថាស្វាចារនឹងអាចយកឈ្នះឋានចានដូចគ្នាផងដែរហើយចំណែកថាធោតិចនេះច្រឡំមនុស្សដែលមានរាងកាយចម្រុះពណ៌នឹងគឺជាថាធោដែលអាចកលាខ្លួនទៅជាមនុស្សបានហើយហើយមិនទាន់តែប៉ុណ្្នឹងក៏ចេះនិយាយដូចជាមនុស្សអញ្ចឹងទៀត level របស់វាពេលនេះគឺឈានទៅដល់ level 7គាត់គិតថាកម្លាំងរបស់គាត់រវាងជាមួយនឹងសត្វចិញ្ចឹមទាំង3របស់គាត់គឺលំគ្រប់គ្រាន់អាចចេញទៅចាត់ការសត្រូវរបស់គាត់បានហើយអញ្ចឹងទៅថានចឹងក៏បានទៅទៅកាន់ជន់គេទៀតថាពួកយើងនឹងចាក់ចេញទៅលើនេះទៅកំចាត់នៅជន់ក្បត់នោះចោលក៏ប៉ុន្តែមុននឹងចាក់ចេញទៅនឹងថានចឹងក៏បានបញ្ជាឲ្យគូសងនឹងបញ្ជូននៅមនុស្សដើម្បីទៅការពារច្រកចេញនៅឯប៉ាអងហ្វូជាមុនសិនដើម្បីការពារកុំឲ្យនារណាចាក់ចេញពីប៉ាអងហ្វូបានឲ្យសោះហើយបើសិនជានារណាហ៊ានប្រឆាំងនោះត្រូវតែសម្លាប់ចោលនៅមួយកន្លែងបន្ទាប់ពីយកព្រមគ្នាហើយពួកគេក៏បានចាក់ចេញក្នុងពេលនោះតែម្ដងឥឡូវយើងក៏លើកមកមើលនៅឯរាជវាំងនៃប៉ាហុងហ្វូវិញម្ដងពេលនោះដែរឃើញថានោះចំណិតរបស់ឋានចានទាំងអស់មិនថាមុំមួយជាតិជាគូស្នេហ៍របស់គាត់នោះឡើយក៏ត្រូវគេចាប់យកមកទាំងអស់តែម្ដងហើយពេលនោះក៏បានលើកចេញនៅបរោះវ័យក្មេងម្នាក់អាប៉ែនេះគឺជាមេបាក់ថ្មីក៏ប៉ុន្តែខ្ញុំមិនទាន់ស្គាល់ឈ្មោះវានៅឡើយនោះទេដោយសារតែសេះនេះមិនទាន់បញ្ជាក់ក៏បាននិយាយទៀតថាមេបាក់តន្តែជុនសុងបានស្លាប់អស់រយៈពេល10ឆ្នាំជាងទៅហើយរួមខុសគ្នាតែមួយភាគតែប៉ុណ្ណោះកន្លងទៅ10ឆ្នាំតែរឿងនេះគឺល្អមើលត្រង់ទៅគេនឹងសង្ខេបឲ្យវាខ្លីក៏ប៉ុន្តែមានន័យក្រំក្រានតែវាក៏និយាយទៀតថាចំណែកបព្វបរោះនៃប៉ាអង្គវូវិញក៏បានកាន់ឋានសួគ៌ផងដែរលក្ខណៈថាគឺស្លាប់អស់ទៅហើយបាទតែសំណាងល្អគឺជោគវាសនាបានផ្ដល់ឲ្យគាត់នឹងមកកាន់តំណែងជាមេបាក់នៃប៉ាអង្គវូហើយវាក៏បានស្បុតស្បាយទៀតថាក្នុងនាមវាគឺជាមេបាក់ថ្មីនោះសន្យាថាវានឹងធ្វើឲ្យល្អបំផុតធ្វើយ៉ាងណាឲ្យប៉ាអង្គវូទទួលបាននៅភាពរុងរឿងត្រឡប់មកវិញយើងក៏បានអញ្ចឹងយើងឃើញថាកញ្ចាដែលជាជនក្បត់ដូចជាខ្ទង់4ទៅ5នាក់នឹងក៏បានអោនក្បាលគោរពក្នុងពេលនោះតែម្ដងអញ្ចឹងខ្ញុំបានថាប៉ែនឹងគឺជាមនុស្សមកពីប៉ាធុមាឬក៏មនុស្សមកពីប៉ាជានោះទេជារួមពួកអគិញសម្ងាត់ទាំងអស់នឹងសុទ្ធតែមានជនបង្កប់មកពីប៉ាផ្សេងផ្សេងគ្នាទាំងអស់មិនមែនមកពីប៉ាតែមួយនោះទេពេលនោះដែរឃើញថាព្រះរាជាដែលមកពីបាធុបានឹងក៏បាននិយាយទៀតថាពិតជាគួរស្អប់ខ្លាំងមែនទែនតែផែនការរបស់ព្រះបត្រារបស់ខ្លួននឹងបានរៀបចំយ៉ាងល្អឥតខ្ចោះទៅហើយចុះហើយអ្វីអ្នកដែលគ្រងឈុតជាមេបាក់ថ្មីនៃបាអង្គហ្វូនោះបែរជា
chin wen su tu wen chung mien nei tha apai ne mien chmua tha chin wen su kuech me pa thmey pe nu dai ko me pa cha nang ko ban aun ko ba ko rop te kan me pa thmey phong dai da nu jai chi tha pe sa ta khnyom kuech cha tru trom te hai ha som apai to ao khnyom phong tha te ban aun ko ba ko rop chmpu me pa thmey mu te doe chi yuk chet tuk dak khlang na tae arom bo kwat a chi phsein phi nang sai rieng bo yeung kuech ke leak banteik pe nu dai khnh tha kanchas chiang hai nu ko ban jai chi kut nu chet ti tha កញ្ចានេះពិតជាដឹងសេចក្តីល្អខ្លាំងមែនទែនក៏ប៉ុន្តែបើសិនជាលោកមានប្រឆាំងមិនអោយនឹងជិងពន្សូរបស់ខ្លួននឹងឡើងក្រុងរាជគឺជាមេបាក់ថ្មីខ្ញុំនឹងដឹកនាំនៅបាក់ជីនរបស់ខ្ញុំទាំងមូលកំទេចនៅបាក់ហុងហ្វូចោលមិនខាននោះទេអញ្ចឹងមានន័យថាអប៉ែជីនវែនស៊ូនោះគឺជាមនុស្សមកពីបាក់ជីនអានេះបើតាមការគិតរបស់ខ្ញុំបាក់ជាគឺគាត់គ្មានកម្លាំងគ្រប់គ្រាន់ហើយនឹងកងទ័ពគ្រប់គ្រាន់ដើម្បីយកឈ្នះនៅបាក់ជីននោះទេព្រោះថាបរិមាណនៃបាក់ជីនគឺខ្លាំងច្រើនខ្លាំងមែនទែនអញ្ចឹងហើយបានជាត្រូវគេបង្ខំអប៉ែជីនវែនស៊ូនោះឡើងសោរីបន្ទាប់ពីមេបាក់ឋានថៃនឹងតែម្ដងទៅហើយពេលនោះជីនវែនស៊ូនោះក៏បានទទួលទៅកាន់មេបាក់ចាធិថាមើលទៅមេបាក់ចាដូចជាមានការគោរពខ្ញុំខ្លាំងពេកហើយសុបអូនមិនហ៊ានទទួលនោះទេចំពោះកូនប្រុសរបស់លោកមេបាក់ឋានថៃជន់សងចាស់នោះគឺត្រូវឋានចាស់សម្លាប់ទៀតឥឡូវមិនទាន់អាចចាប់នៅអាចៅនោះបាននោះឡើយប៉ុន្តែលោកកុំបារម្ភអីក្នុងនាមខ្ញុំគឺជាមេបាក់ថ្មីខ្ញុំសន្យាថាខ្ញុំនឹងធ្វើគ្រប់វិធីដើម្បីចាប់នៅអាចៅនោះជុំមកដាក់ទោសដើម្បីសងសឹកឲ្យកូនប្រុសរបស់លោកឲ្យបានចំណែកមេបាក់ចាស់ក៏បានអរគុណនៅមេបាក់ថ្មីផងដែរតែបានយកចិត្តទុកដាក់ចំពោះរឿងនេះជីនវែនស៊ូក៏បាននិយាយទៀតថាអាចៅឋានចានគឺបានលាក់ខ្លួនបានជ្រើពិតមែនគឺអរិយពេ10ជាងឆ្នាំទៅហើយនៅតែមិនទាន់រកឃើញទៀតចឹងពលឹងរបស់មេបាក់ឋានថៃជន់សងគឺមិនអាចស្ងប់សុខបាននោះទេហើយពួកវាទាំងអស់នោះគឺជាមនុស្សដែលជិតស្និទ្ធជាមួយនឹងឋានចានខ្លាំងបំផុតនៅក្នុងព្រឹត្តិការណ៍នៅឡើងអសោយរាជរបស់វាផងដែររឿងដំបូងដែលវាត្រូវធ្វើនោះគឺត្រូវតែបង្ហាញជីវិតរបស់ពួកវាចោលទាំងអស់មុនពេលនឹងការចាប់ផ្ដើមនៅវិធីបន្ទាប់ទៀតដូចជាមិនទាន់មានណាមាត់ក៏អ្វីនោះទេហើយពេលនោះដែរក៏ពួកយីនោះក៏បានស្រែកហៅឈ្មោះរបស់ឋានចានហើយមេប៉ាក់ចាស់នោះក៏គិតក្នុងចិត្តទៀតថាហេតុអ្វីក៏មិនទាន់បង្ហាញខ្លួនទៀតអញ្ចឹងជិញខ្ញុំមិនដឹងថាគាត់កំពុងតែសម្ដៅទៅលើណានោះឡើយពេលនោះដែរក៏ជីនវែនស៊ូដែលជាមេប៉ាក់ថ្មីនោះក៏បាននិយាយទៀតថាមានមនុស្សមកហើយមែនទេតែមានណាក៏ស្រាប់តែលេចចេញនៅឋានចានមកចាប់ច្បាច់កោវាឡើងជាប់ម៉ែស្វាតាប៉ែនឹងខ្លាំងអន់នឹងបានគាត់ឋានចានមកគឺអត់ដឹងទៀតគាត់ឋានចានចាប់ច្បាច់កោឡើងជាប់បែបនេះទៅវិញពេលនោះក៏មេប៉ាក់ចាស់នឹងក៏នឹងជាទីថាធ្វើពុតឲ្យមកហើយតែប៉ុន្តែគឺមេប៉ាក់ចាស់គឺគាត់ធ្វើពុតនោះទេហើយគាត់ក៏បានដឹងរឿងរ៉ាវគ្រប់យ៉ាងដែលបានកើតឡើងផងដែរតែមានមនុស្សបន្លំខ្លួនធ្វើជាឋានចានទៅសម្លាប់នៅកូនប្រុសរបស់គាត់គឺមេប៉ាក់ឋានថៃជន់ចងនឹងហើយហើយពេលនោះក៏ធ្វើឲ្យមុខមួយជីរួមជាមួយមួយភ័ក្របងគាត់ទាំងអស់ទេសប្បាយចិត្តខ្លាំងមែនទែនសៀងក៏បាននិយាយទៀតថាខ្ញុំដឹងថាបងថ្លៃនឹងមិនចាក់ចោលពួកយើងនោះឡើយហើយពេលនោះក៏កញ្ចាជាងហើយក៏បាននិយាយទៅកាន់ឋានចានទៀតថាចុះអាចោឋានចានឯងបានសម្លាប់នៅមេប៉ាឋានថៃជន់សងហើយឥឡូវឯងចង់សម្លាប់នៅមេប៉ាថ្មីទៀតមែនទេបើមិនជាឯងហ៊ានប៉ះពាល់គាត់នោះខ្ញុំនឹងដុតពួកវាទាំងរស់តែម្ដងគឺសម្ដៅទៅលើសង្សាររបស់គាត់ហើយនឹងមិត្តភ័ក្តិរបស់គាត់រួមជាមួយនឹងគ្រូរបស់គាត់ផងដែរតែពេលនោះឃើញថានៅលើអាកាសនោះក៏បានលេចចេញនៅច្រកថេឡផតមួយជាមួយនឹងសពីតបាញ់មកយ៉ាងខ្លាំងក៏បានលេចចេញនៅអ្នកការពាររបស់មេប៉ាឋានថៃជន់សងអញ្ចឹងគឺរៀបច្បងម្នាក់នេះហើយដែលចង់សម្លាប់ឋានយ៉ាងនោះបន្ទាប់ពីឃើញឋានចានសម្លាប់នៅមេប៉ាឋានថៃតាមពិតទៅគឺគាត់បានដឹងរឿងរ៉ាវដែលបានកើតឡើងទាំងអស់ហើយដែលមានមនុស្សធ្វើពលយឋានយ៉ាងនោះអញ្ចឹងគ្រប់យ៉ាងពួកគេសុទ្ធតែរៀបចំអន្ទាក់ឲ្យសត្រូវធ្លាក់ចូលទៅក្នុងអន្ទាក់របស់ពួកគេតែប៉ុណ្ណោះធ្វើយ៉ាងណាកុំឲ្យចាក់ចែងពីប៉ាអង្គវួយបានទៅពេលដែលមាន
ាកាសល្អពួកគេនឹងវាយបោកវិញទីឆ្ពងនៅនោះក៏បាននិយាយទៅកាន់ពួកវាទៀតថាបើសិនជាពួកឯងហ៊ានចូលអញ្ចឹងឆាប់ចូលមកចឹងឲ្យពួកឯងសារល្បងតែពេលនោះមានណាក៏រៀមច្បងពីរអ្នកទៀតនឹងក៏បានបង្ហាញខ្លួនហើយគាត់ក៏បានប្រើប្រាស់នៅយុទ្ធសាស្ត្រដើម្បីដកនៅក្បួនឬក៏ខែលដែលគំខាំងនៅអាងពលឹងរបស់ពួកគេចឹងខ្ញុំសូមបញ្ជាក់ថាក្បួនឬក៏ខែលដែលគំខាំងនៅអាងពលឹងគឺមិនអាចឲ្យពួកគេប្រើប្រាស់នៅធម្មពលពលឹងរួមជាមួយនឹងបិកូនរបស់ខ្លួនបាននោះឡើយចឹងគាត់ក៏បានប្រតិកម្មថានយ៉ាងទីថាលោកម្ចាស់អីមេបាក់តូចឥឡូវគឺធ្វើបានរួចរាល់អស់ហើយថានចឹងក៏បាននិយាយទៅកាន់អបិជិនវេស៊ូទីថាឯនេះឬគឺជាមេបាក់ថ្មីនោះថានចឹងក៏បានសើចយ៉ាងលឺក៏និយាយទៀតថាឯងសមនឹងស្លាប់ពិតមែនតបមកក៏ថានចាននឹងត្រៀមស្លាប់វាទៅហើយវាក៏បានស្រ័យសមពរថានចានឲ្យលើកលែងវាផងដល់លែងវាទៅគឺទៅវាដូចជាមនុស្សដែលគេបញ្ជាមកតែប៉ុណ្ណោះហើយនិយាយទៀតថាកម្រិតនៃវិជ្ជាគុណរបស់វាគឺគ្មានអ្វីអស្ចារ្យនោះទេតែគេប្រើជានុយមិនអសន្នទៅពេលដែលមានផែនអាកាសល្អគឺគេនឹងសម្លេះវាចោលហើយតែថានចឹងក៏បានកវាត់វាឡើងទៅលើអាកាសប្រើប្រាស់ធម្មពលចេញពីរាមដៃតែបន្តិចនឹងក៏បានរំលាយនៅរាងកាយវាទៅជាពេលផងបាត់ទៅដូចជាគ្មានអ្វីអស្ចារ្យផងមេបាក់ថ្មីសោយខ្លាំងមែនទែនម្នាក់កញ្ចាស់ជាងហើយគ្នាបែបនេះក៏បាននិយាយទៅកាន់ថានចានទៀតថាយកអាចោលថានចានឯបើជាចង់ងាប់ហើយមើលទៅពេលនោះដែរថានចានក៏បានបញ្ចេញនៅត្រារបស់ស្ដេចនេះមេបាក់ថានថៃបាទចេញមកក៏និយាយទៀតថាឥឡូវត្រារបស់មេបាក់ស្ថិតក្នុងដៃរបស់ខ្ញុំជាងពេលនេះដែរគឺខ្ញុំមានសិទ្ធិជាមេបាក់បើសិនជាណាហ៊ានប្រឆាំងនោះគឺត្រូវសម្លាប់ចោលតែម្ដងពេលនោះដែរឃើញថាមេបាក់ផ្សេងទៀតក៏គិតនឹងចិត្តទៀតថាដែលតាមពិតទៅត្រាដែលពួកវាស្វែងរកអស់រយៈពេលជាច្រើនឆ្នាំស្ថិតក្នុងដៃរបស់ថានយ៉ាននោះទេកញ្ចាស់ក្បត់ម្នាក់ទៀតនេះក៏បាននិយាយទៀតថាតាមពិតទៅគឺកញ្ជ្រោងកញ្ចាស់នេះគឺសម្ដៅទៅលើមេបាក់ចាស់ហ្នឹងគឺវាបានធ្វើពតក្នុងការជ្រើសរើសនៅមេបាក់ថ្មីជាស្ដេចគឺវាបានខົບខិតជាមួយនឹងថានយ៉ានរួចទៅហើយខ្ញុំអធិស្ឋានផងឥឡូវភ្លៀងទៀតហើយអូខ្ញុំអត់យល់មកជីវិតខ្ញុំដូចកិច្ចបំផុតពីភ្លៀងហ្នឹងមែននេះគេហៅថាល្បិចទល់ល្បិចនឹងឯងគឺគាត់រងចាំថ្ងៃល្អបែបនេះតោះមកថានចឹងក៏បានលើកនៅត្រានោះក៏និយាយទៀតថាគឺខ្ញុំមិនបានសម្លាប់នៅមេបៈថានថៃចន់សងនោះទេគឺមានមនុស្សបន្លំខ្លួនធ្វើជាខ្ញុំសម្លាប់នៅមេបៈថានថៃចោលតោះមកក៏កញ្ចាស់ធូបបានក៏បានតបទៅកាន់ពួកវាវិញទៀតថាពួកឯងក៏មិនចេះទៅផ្ដាយសោះតែពេលនោះដែរក៏គូសងតទៅវិញទៀតថានិយាយទៅផ្ដាស់ចឹងមិនទៅឯងបើកភ្នែកមើលឲ្យច្បាស់តមកក៏បានបញ្ចេញរូបភាពនៃការចងចាំតមេបាក់ឋានថានឹងប្រាប់ទៅកាន់ឋានយ៉ាងជាមួយនឹងត្រៀមច្បងទៅពីទៀតថាគឺមានមនុស្សបន្លំខ្លួនធ្វើទីឋានទាំងចូលទៅក្នុងប្រអងធ្វើរបស់ខ្លួនទៅពេលតែគាត់ដឹងការពិតថានោះគឺជាឋានយ៉ាងខ្លាំងខ្លាយបាទគាត់ក៏បានវិបហាវាតែមានណាក៏ត្រូវវាវិបហាមុនហើយថែមទាំងបានសម្រាប់គាត់ថែមទៀតផងហើយនៅពេលដែលគាត់ឡើងសោយរីតាំងតែពី 3,000 ឆ្នាំមុនមកម្ល៉េះគឺគាត់ដឹងថានឹងមានគ្រោះថ្នាក់ឡើងដូច្នេះគាត់ក៏បានរក្សានៅព្រលឹងរបស់គាត់នៅក្នុងប្រាសាទពិសិដ្ឋមួយនេះហើយនៅពេលដែលមានឱកាសឲ្យឋានចាននឹងបង្ហាញរូបភាពនេះជាសាធារណៈនៅក្នុងប៉ាអង្ហ្វូឲ្យមនុស្សទាំងអស់បានដឹងអំពីភាពស្អាតស្អំរបស់ឋានចានផងដែរហើយនៅពេលដែលឋានចានមានកម្លាំងគ្រប់គ្រាន់ចាំត្រឡប់ទៅកាន់ប៉ាអង្ហ្វូសងសឹកឲ្យគាត់ផងព្រះចាជាស្នៃបានមេប៉ាដែលស្អាតស្អំផ្សេងទៀតនឹងគឺមិនបានចោះចោលជាមួយនឹងពួកវាក៏បាននិយាយទៀតថាតែប៉ុន្តែនៅពេលនោះបើគឺគាត់បានឃើញឋានចានសម្រាប់មេប៉ាឋានថៃដល់ផ្ទាល់នេះគ្រាន់តែជារូបភាពបំផុសម្នាក់តែប៉ុណ្ណោះមេប៉ាម្នាក់ទៀតក៏បានបន្ថែមទៀតថាមនុស្សស្មាតថាមនុស្សខ្លាចម្លំបែបនឹងនោះទេហើយចំណែកកញ្ចាស់បាទក៏បាននិយាយទៅកាន់ពួកវាទៀតថាកុំនិយាយទៅផ្ដាគឺគ្រាន់តែជារូបភាពខ្លាំងៗដែលក៏ហកថាប៉ុណ្ណោះតែវាអាចប្រឌិតឡើងចេញពីខួរក្បាលរបស់ឋានយ៉ាងតែប៉ុណ្ណោះចឹងពួកយើងឆាប់រៀបការទៅកាន់បុព្វបរិយនៃបាក់របស់យើងទាំងពីរឲ្យកំចាត់នៅជនក្បត់នេះចោលតែម្ដងទៅខ្លួនឯងក្បត់នេះចោលទៅគេក្បត់ទៀតតែគណៈថាវាចង់បញ្ចុះបញ្ចោអ្នកផ្សេងបាទតែពេលនោះដែរឃើញថាជនក្បត់ចំនួន6នាក់ក៏បានស្ទុះទៅវិហាពួកគេហើយក៏បានប៉ះគ្នាជាមួយនឹងរៀមច្បងចំនួន3នាក់ឥឡូវ3ប៉ះ6ឃើញថាកំឡុងប៉ះគ្នាយ៉ាងខ្លាំងក៏ធ្វើឲ្យមិត្តភ័ក្តិរបស់គាត់នឹងទំនឹងខ្លួនមិនចង់ជាប់នោះទេចំណែករៀមច្បងទាំង3ក៏បានខ្ទេចទៅម្ខាងព្រោះថាកំឡុងរបស់ពួកវាគឺខ្លាំងណាស់ហើយពេលនោះថានចឹងក៏បាននិយាយទៀតថាអញ្ចឹងអ្នកដែរមិនមែនជាជនបបោនោះអាច
ទៅការគោរពបម្រើនៅប៉ាហុងហ្វូបន្តទៀតអញ្ចឹងទៅពួកគេក៏បានសម្រេចចិត្តថានឹងចុះចូលជាមួយនឹងខាងថានយ៉ានវិញគឺមានប៉ា3ផ្សេងទៀតអញ្ចឹងខ្ញុំបញ្ជាក់ថាប៉ាទាំងអស់គឺវាមាន9នៅក្នុងប៉ាហុងហ្វូបាទអញ្ចឹងមាន6នាក់ដែលបានក្បត់ទៅហើយអញ្ចឹង3នាក់ទៀតនឹងក៏បានចុះចូលជាមួយនឹងប៉ាហុងហ្វូចូលនៅក្រៅក្នុងរបបប្រជាទាំង3ហើយពួកគេស្បស្បាយទៀតថាពួកគេនឹងស៊ូស្លាប់ដើម្បីការពារនៅប៉ាហុងហ្វូខាងក្រុមបបោក៏បានបញ្ជានៅក្នុងរបបខ្លួនវិបោវិញក្នុងពេលនោះការប៉ះគ្នាក៏រញ៉េរញ៉ៃខ្លាំងមែនទែនពេលនោះឃើញថាកងសានយ៉ាងឈិននឹងក៏បានដាក់មេប្រយលវិលវល់ជាមួយនឹងពួកគេនោះទេចូលព្រះយោសិនតែពេលនោះដែរឃើញថាជនយូសិនហើយនឹងជនសុបិងនឹងក៏បានដេញតាមវាបហាវាមិនឲ្យវារត់កិច្ចការបាននោះឡើយពេលដែលវាហោះគេចនោះឃើញថាផ្លែដាវរបស់អ្នកទាំងពីរឈ្មោះមកយ៉ាងលឿនណៃមេប៉ាចាស់ក៏បានប្រាប់ទៅកាន់អ្នកសោកសៅទៀតថាបើសិនជាពួកឯងខ្លាចនោះឆាប់ចាក់ចេញពីទីនេះលឿនទៅជាងអាចជំរិតភេទបកគោក៏ត្រូវចាក់ចេញដែរពួកគេមិនអាចទៅញ៉ែញ៉ៃជាមួយនឹងគេការរបស់ឋានយ៉ាងនោះទេមិនទៅជួយបានអាចជាទៅទឹះដៃទឹះជើងបានហើយពេលនោះឋានយ៉ាងក៏បានឲ្យជីជាងរបស់ខ្លួនហ្នឹងទទួលនៅសារមួយដែលក្នុងនោះគឺមានកត្រានៅឈ្មោះប្រជារួមជាមួយនឹងមេប៉ាផ្សេងទៀតដូចជាគេសំណាក់នៅក្នុងប៉ាអង្គហើយនាងជាមួយនឹងមួយជានឹងទៅចាប់ពួកគេយកមកទាំងអស់ហើយកំទាន់ធ្វើឲ្យសោះរងចាំបញ្ជាពីគាត់បន្ទាប់ពីសង្គ្រាមនេះត្រូវបានបញ្ចប់អញ្ចឹងទៅក៏យាយក៏បានបបួលនៅមុំមួយជីចាក់ចេញទៅជាមួយខ្លួនក្នុងពេលនោះមិត្តភក្តិរបស់គាត់ផ្សេងទៀតក៏បានចាក់ចេញទៅផងដែរហើយពេលនោះដែរឃើញថានៅលើអាកាសក៏បានលេចចេញនៅពន្លឺមួយហោះចេញមកហើយក៏បានរីកចេញទៅជាច្រកលំហមកយ៉ាងធំដូចជា black hole អញ្ចឹងហើយពេលនោះដែរឋានចាក់ក៏នឹងចិត្តទៀតថាកម្រិតនៅជាកូនបងគាត់គឺខ្ពស់ជាងព្រលឹងទេវតាទៅទៀតបានអញ្ចឹងខ្ញុំមិនដឹងថាកម្រិតនោះគឺស្ថិតនៅក្នុង level ប្រមាណនោះទេដឹងតែខ្ពស់ជាងជាកូនព្រលឹងទេវតាដំណាក់កាលទី10ទៅទៀតឋានចាក់ក៏មិនដឹងថាអ្នកដែលមកនោះជាសត្រូវឬក៏មិត្តនោះឡើយតែពេលនោះដែរឃើញថាភ្នែករបស់គាត់ដូចជាខ្វាក់មិនដឹងនោះទេតែគាត់គឺអាចមើលឃើញទោះបីជាអត់មានក្របភ្នែកពណ៌ខ្មៅក៏ដោយតែពេលនោះឃើញថាកូនចៅរបស់គាត់ម្នាក់ហ្នឹងឃើញគាត់ចេញមកបែបនេះក៏បានទៅគ្រប់ភ្លាមដោយហៅថាធានស៊ូកន្លែងនេះខ្ញុំគិតថាគេអាចជាប្រែខុសអាចជាសម្ដៅទៅលើបុព្វបុរសនៃប៉យូវិនរបស់ខ្លួនចឹងក៏បានតែបងវាគិតថាបុព្វបុរសនៃប៉យូវិនរបស់ខ្លួនគឺបានបាត់បង់ជីវិតទៅហើយចឹងក៏បានហើយពេលនោះក៏បុព្វបុរសនៃប៉យូវិនហ្នឹងក៏បានបញ្ចេញឧបាទដៃមកយ៉ាងធំសង្កត់នៅកូនចៅរបស់ខ្លួនលើកទៅខាងក្រៅតបខ្ញុំគិតថាងាប់តែអត់ទាន់ងាប់នោះទេគាត់ក៏និយាយទៅកាន់អ្នកក្រុមការរបស់គាត់ទៀតថាអ្វីបានជាឯងធ្វើបែបនេះទៅវិញតាមពិតទៅប៉យូវិនរបស់យើងបានស្វត្តស្បែករួចហើយថានៅការពៀនៅប៉អង្គហ្វូរហូតដល់ជីវិតចុងក្រោយតែឯងបែរជាក្បាលរឹងក្បត់ប្រឆាំងនឹងប៉អង្គហ្វូទៅវិញហើយវាក៏ទទួលនៅកំហុសក៏បានទៅនិយាយជាមួយនឹងឋានយ៉ាងទៀតថាគឺវាបានដឹងកំហុសហើយហើយវាស្វត្តស្បែរទៀតថានៅពេលដែលសង្គ្រាមនេះត្រូវបានបញ្ចប់គឺវាសួរឲ្យឋានយ៉ាងនឹងដាក់ទោសវាឬក៏កំទេចរាងកាយរបស់វាទៅជាបំណែកក៏បានដែរស្រេចទៅចិត្តទៅបាទតែវាគឺយល់ខុសតាំងតែពីមុនហើយក៏ខົບកើតជាមួយនឹងពួកជនបាបៗទាំងអស់នោះពុបបារ៉ានៃប៉ាអូវិនផងដែរដែលបានមកជួយចឹងក៏បានហើយក៏បានតបទៅវិញដែរហើយឋានយ៉ាងក៏បានអរគុណចំពោះពុបបារ៉ានៃប៉ាយូវិនដែលបានចេញមកជួយក៏បានអរគុណចំពោះឋានយ៉ាងវិញហើយក៏គឺកាន់តែចាស់ហើយនិយាយមកប្រមាណម៉ាននោះក៏ស្រាប់តែលើសម្ដីរបស់ពុបបារ៉ាមកម្នាក់ទៀតចេញមកពីលើអាកាសជាមួយនឹងធម្មពលរន្ទាពោស្វាយ៉ាងខ្លាំងក្លាតែនិយាយទៀតថាអូវិនឲ្យមិនអាចជួយអ្វីដល់ប៉ាអង្គហ្វូបាននោះទេពេលនោះដែរវាក៏បានបញ្ចេញនូវធម្មពលមកយ៉ាងខ្លាំងជាមួយនឹងព្រលឹងរបស់សត្វតោមួយក្បាលហើយពេលនោះក៏វេបរ៉ានៃប៉ាអូវិនក៏បានវាបកវិញកម្លាំងទាំងពីររុញទៅរុញមកធ្វើឲ្យឋានយ៉ាងមានការប្រយ័ត្នខ្លាំងមែនទែនហើយភាពអើត្រង់ថាកម្លាំងនៃបុព្វបុរសទាំងពីរគឺខ្លាំងខ្លាំងណាស់ឥឡូវបុព្វបុរសក្រុងមេឃាគឺបានបង្ហាញខ្លួនមកពីអ្នកទៀតហើយចឹងការប៉ះគ្នាលើកនេះអាចជាវគ្គក្រោយគឺកាន់តែល្អមើលជាងនេះទៅទៀតចឹងខ្ញុំសូមបញ្ជាក់ថាបុព្វបុរសដែលមកចុងក្រោយអំបញ្ញមិននេះគឺជាមនុស្សដែលមកពីប៉ាជិនចឹងគឺជាមនុស្សអក្រក់នោះទេ